ยิงยิงแผนการคมยิงอัตราเลือกตั้งยิงคมยิงสกูยิงอัตราเลือกการใช้ตรงนี้ได้สลันใช้ตรงนี้ในการปราบปรามยิ่งได้ปัจจุบันหลายนี้มากมายกระเดยว่าได้จบได้จบไปก็ให้ทุกคนยิ่งรู้จะไปเรื่องต่างๆได้จบได้จบไปนี้ใช้ให้คุณรู้ว่าจริงๆกับการประชาธิปไตยมันเป็นไทยนั้นมันไม่เอาลงมือนะกับการจบไปได้ใช้ลงมือนะก็ไม่ใช่หลอกลวงยิ่งจะหลอกบวกกับอัตราเลือกได้ ដូច្នេះហើយយើងបានកាយមួយនេះគឺគ្រប់លោកតែសម្បូរទៀតទីថាមានជាប់ប្រែទាំងអស់នោះមកជួនលោកអ្នកដោយបោកកូលែនកំរងទី2កាន់តែស្អាតកាន់តែតេទាញជាងមុនតែសភាពធម្មជាតិស្អាតពិតៗបរិយាកាសល្អខ្យល់អាកាសបរិសុទ្ធស័ក្តិសមបំផុតសម្រាប់ការសម្រាកលំហែកាយនាពេលចុងសប្តាហ៍អាចបងរំលោះរយៈពេល5ឆ្នាំដោយឥតការប្រាក់ ទំនាក់ទំនងលេខទូរស័ព្ទ0836 786 009 ក្រុមហ៊ុន KWCMSN Realty Co Ltd មានផ្ដល់ជូនសេវាកម្មដូចជាទិញលក់ជួលនិងវិនិយោគតម្លៃអចលនៈទ្រព្យទំនាក់ទំនងលេខទូរស័័ព្ទ 010 777 472 0 8 78 77 497 ซ้อน8 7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 
គរូបរបស់យើងចាក់គឺលោកបណ្ឌិតតេងរាធីដែលលោកគឺជាអគ្គនាយកនៃក្រុមហ៊ុន All Investment Group ចាស់ហើយលោកក៏ជាម្ចាស់ Resort នៃកំពតអ៊ីវផាក់ទួតផងដែរចាស់ហើយយើងនឹងនិយាយតាក់ទងទៅលើប្រធានបទយើងចាស់ដែលនិយាយអំពីចំណុចពិសេសនៃកំពតអ៊ីវផាក់នេះទួតផងដែរចាស់មិនអត់ខាត់ទេវិញសូមជួយជាមួយលោកលោកតើចាស់ចាសអរគុណលោកចាសអរគុណលោកចាសអរគុណលោកអ្នកដែលជួយខ្ញុំនេះគឺជាការអរគុណចាសអរគុណចាសអរគុណចាសអញ្ចឹងដើម្បីកុំឲ្យខាតទេវីសូមអរគុណចាសបាទគឺសូមអរគុណចាសខ្ញុំឈ្មោះតេងរាធីជាកិច្ចការរបស់ All Investment Group ហើយក៏ជាសមាជិកនៃក្រុមគម្រោងនិងក៏ជាប្រធាននៃក្រុមចាសអរគុណសម្រាប់អញ្ចឹងសម្រាប់អេននេះខ្ញុំសូមលោកនៅសម្រាប់ទីមួយអរគុណចាសខ្ញុំជំរាបសួរលោកថាលោកបានដឹកនាំក្រុមហ៊ុនរបស់ខ្ញុំទៅខាងទីណាបាទតែក៏ពោលទៅថាយើងមិនតែតែបានបាទយូរហើយទៅក៏ទៅណាស់ការដែលការទៅចំដល់ហើយវាអត់ទាន់បានជួយទៅទៅប្រព័ន្ធតែក៏ដែរមកយូរគឺថាខ្ញុំចង់ចាំនេះគឺធ្វើឲ្យមានការរៀបចំប្រសាជាមួយអរគុណសូមអរគុណទីតាំងអរគុណលោកថា
អរគុណដែលខ្ញុំយល់ថាវាភាសាជំនាញទីមួយគឺជំនាញទីវិសាលភាពនៃទីតាំងវាវិសាលភាពទាំងទាំងវិសាលភាពអញ្ចឹងនេះបើជំនាញទីខ្ញុំបានប្រាប់ពីមុនគឺថាវាជិតក្រុងមែនតើប្រហែលជា3គីឡូក្រុងហើយតែខាងកើតជាជំនាញដូច្នេះហើយទីតាំងនេះវាអាចផលសម្រាប់ជាជនសម្រាប់បងប្អូនសម្រាប់ការពិវត្តភាសាជំនាញក្រុងមានប្រព័ន្ធតែប្រព័ន្ធលើទៅវិសាលភាពដែលខ្ញុំគូរនេះគឺថានៅតែប្រព័ន្ធមាន design research គូរបើយើងនិយាយដល់លើអាក្រក់នៃដំណើរការវិភាគគឺថា research research នៅក្នុងប្រព័ន្ធគឺតោតទៅលើ 75% នៃ research research ដូច្នេះមានឆ្នេរមានភ្នំមានប្រែអញ្ចឹងប្រព័ន្ធ report ផ្នែកសំខាន់គឺយើងជាប់ទៅដល់សម្បត្តិនៃប្រែសម្បត្តិដែលជាប្រែត្រង់ដូច្នេះហើយគឺគឺបាត់តរជាការល្អហើយតែសម្បត្តិខុសពីប្រែគឺធម្មតាហើយយើងទៅប្រែចូលមកអញ្ចឹងយើងអាចបង្ហាញថាជីពួកលើជីពួកកាចាជាមកអាចជីទៅដល់សម្បត្តិតែម្ដងអញ្ចឹងអ្វីដែលពិសេសទៀតគឺផ្លិតដល់ក្នុងរបបនេះ50%ខ្យល់អាកាសបរិយាកាសសុខភាពគឺនៅវត្តពីពួកដែលគាត់អាចសាស្ត្របរិយាកាសបរំតាមពីអញ្ចឹងអ្វីដែលសំខាន់គឺថាជីវិតប្រែដែលយើងប្រែទៅហើយគឺអង្គការទីប្រឹក្សានៅកម្ពុជាបានថាសកលនិកាយនៃលោនីមួយៗឬក៏រដ្ឋនីមួយៗគឺត្រូវតែជាប់ជាមួយមកໄຂទាំងអស់បាទហើយស្វែងរកដំណោះស្រាយនេះគឺស្គីលផ្សេងប្រែថ្មីហើយមានសូជាបាយជំនួយបាទរមេជាអង្គការមួយទៀតតកតងគម្រោងនេះផងដែរគឺចំណាយទុនរបស់ដំណាក់កាលលោករំពឹងកិច្ចការជួយជីវិតតែនេះគឺថាខ្ញុំមានចក្ខុវិស័យខ្ពស់ហើយច្បាស់លាស់ខ្ញុំរំពឹងថាគម្រោងនេះនឹងជួយជួយដល់សាមគ្គីភាពទីមួយគឺស្ថិតនៅក្នុងទីតាំងខេត្តនេះម្ដងទីតាំងពីខេត្តតែម្ដងអញ្ចឹងវាអត់មានបារម្ភថាត្រូវប្រាប់ពីវិទ្យាឆ្ងាយទៅតែទីតែទីមួយវិទ្យាឆ្ងាយទេអ្វីដែលជាចំណុចទីខ្លាំងមែនទែនគឺថានៅជាប់នឹងក្រុងហើយមានបរិយាកាសល្អក្រុមហ៊ុនអាណាចក្រ Heroman មានលក់ដីលោផ្ទះល្វែងនិងវីឡាប្រណិតតាមបណ្ដាខេត្តក្រុងក្នុងតម្លៃធូរថ្លៃជាងគេសូមទំនាក់ទំនងលេខទូរស័ព្ទ0965522727 0975622727វិសាលដីប្រទេសធំអញ្ចឹងយើងមានឱកាសក្នុងការពង្រីកក្នុងការធ្វើយើងមិនត្រឹមតែមានប្រទេសដីលោកនេះយើងមានប្រទេសដីដបតផងដែរដែលយើងគ្រោងអភិវឌ្ឍហើយកន្លែងនេះនឹងទាក់ទាញជាទីសក្ដិខ្លាំងមែនទែនតាមរយៈការបង្កើតសេវាកម្មទេសចរណ៍ផ្សេងៗដូចជាសេវាកម្មសាធិតគឺក៏អាចជាសាធារណៈពីក្នុងសក្តានុពលអញ្ចឹងគឺក៏អាចមកនៅមហាលោកមកប្រែក៏អាចមកជួបកសាន្តមកប្រែក៏អាចជួបទូកសាន្តមកប្រែទោះសេវាកម្មផ្សេងៗដែលយើងគិតថាមានប្រតិសេវាកម្មបន្ថែមគាត់ជាការជួយជំរុញឲ្យវិស័យទេសចរណ៍ក្នុងខេត្តរបស់យើងអាចទៅដល់តាមតែជាការសាធារណៈហើយទាំងនេះដែលខ្ញុំជួយថាពួកយើងសង្ឃឹមយ៉ាងមុតមាំអាចទៅបានកំណត់គោលដៅបានតែជាជាក់ថាបងប្អូនយើងគ្រប់គ្រងវិស័យទេសចរណ៍ហើយយើងគ្រប់គ្រងសេវាកម្មដែលយើងថាក្នុងប្រទេសកម្ពុជាចាអរគុណសម្រាប់ការបកស្រាយរបស់អ្នកចា៎ហើយតាមលោកថាទីផ្សារនៅលំហែនៃខេត្តកំពតនេះនៅមានវិជារីករយៈពេលវែងដែរទេចា៎ជាការពិតខេត្តកំពតជាខេត្តមួយដែលជាប់ជាមួយតែកំពតមានផ្នែកសំខាន់សំខាន់ទាំងពីរភ្នំបាទរែកនិងឆ្នេរដូច្នេះហើយទាំងបីនេះជាអ្វីដែលជារូបជាតិនៃប្រតិរូបជាតិនៃការកំសាន្តអាចគូទៅអ្នកកំសាន្តទាំងអស់ក៏ត្រូវតែអាកាសធាតុទេសភាពហើយសេវាកម្មហើយនឹងទីតាំងដែលនៅក្បែរជាមួយនឹងប្រសាទនេះមានគ្រឿងសង្ហារៈចំនួនវាឆ្ងាយពីក្រុងមែនតើដូច្នេះពេលដែលគាត់ទៅលេងទៅកំសាន្តគាត់ទៅចំណាយពេលយូរតែមកកំពតគាត់ចំណាយពេលខ្លីមែនតើក្នុងការមកកំពតគឺធ្វើឲ្យគាត់នឹងគឺងាយស្រួលសប្បាយរីករាយនៅក្នុងការមកព្រោះណាតែមកឲ្យបច្ចុប្បន្នខ្លីដំណើររបស់យើងគឺមែនតើចូលចូលមកពីប្រាប់ពេលថ្ងៃទីមកដល់ជាគាត់មានទេចូលអញ្ចឹងបច្ចុប្បន្នគឺសង្កេតឃើញថានៅកំពតមានការខ្លាំងលើវិស័យទេសចរណ៍ដូច្នេះហើយតម្រូវឲ្យមានបង្កើតនូវសេវាកម្មថ្មីតែផ្លូវថ្មីសង្ឃាធិការថ្មីនេះគឺមួយក៏វិស័យអាការីក៏បែបធម្មជាតិប្រជាជនខេត្តកំពតជាខេត្តអំណោយផលមែនតែធ្វើឲ្យវិស័យនេះក៏សប្បាយដែរ
មួយរយៈក្រោយឃើញគម្រោងច្រើនដែលប្រពុះគីឡូហាយតែប៉ុន្តែចាប់ពីលោកហាយតែមានលក្ខណៈខុសគ្នាដែលថាគាត់លោកហាយតែតែជាប់ជាលំនេះជាប់មកសមុទ្រអីចឹងតែថាជាប់តែតែសាប្រេកប្រេកនៅសុខជឿគឺថាដីដែលជាប់មកប្រេកគឺមានកម្រិតតែបានគម្រោងយើងមានលក្ខណៈខុសគ្នាពីគម្រោងរបស់អ្នកផ្សេងទៀតយើងបង្កើតប្រេកសបានមកហើយយើងបាយគឺមិនគ្រប់ផងលោកគូលោកប្រេកចោលយើងបាយគឺថាប្រេកទៅហើយតែបើគាត់និយាយមួយផ្លែគឺថាអញ្ចឹងខាងមុខផ្ទះក៏មានផ្លូវតែគាត់អាចជិះប្រជុំមកចូលបានតែគាត់តែមានប្រេកគាត់ក៏អាចលំហាយការជាមួយនឹងសុខភាពទេសភាពជាមួយនឹងបរិយាកាសទឹកគួរឲ្យគាត់ជាហើយគាត់ស្អាតទៅដែរតែគាត់អាចទុកឆ្លប់ជាបោះទៅតែគាត់ចតនៅកន្លែងផ្ទះគាត់បានឬគាត់តែកំសាន្តគាត់អាចជិះកំសាន្តទៅដល់សមុទ្របានចឹងអ្វីដែលយើងឃើញថាជាទីនៅនិយាយលោឬមួយកន្លែងរបស់កសាររបស់យើងនិងរបស់កសាផ្សេងៗទៀតគឺខុសគ្នាដែរចឹងខ្ញុំនិយាយថាគឺការជាក់ទីហើយយើងឃើញថាមានការរីកចម្រើនខ្លាំងនៅក្នុងប្រព័ន្ធនេះតែមកជាក់ខ្លួនគឺចម្រើនខ្លាំងដូចជាការទៅបានបើដើម្បីទៅបានដែរគឺជាការចោលទៅតាមប្រព័ន្ធនេះហើយការទិញការនេះគឺថាមកជាក់ខ្លួនគឺមានសក្តានុពលខុសគ្នាដែរគឺសក្តានុពលក្នុងប្រទេសប្រទេសផ្សេងខាងខ្លួនជាតែប្រទេសមកពីខាងអឺរ៉ុបនេះអីចឹងទៅខ្មែរយើងមកពីខាងតែប្រទេសតែគាត់មិនបានថាចង់បានតែលំហាយកាយសម្រាប់គាត់ខាងអនាគតទៅដែរបាទឱកាសនេះលោកទុននៅក្នុងសុខក្នុងខេត្តកំពតនេះគឺមានសក្តានុពលណាស់បងប្អូនទាំងអស់ក៏មានឱកាសក្នុងការពន្យល់ទុននៅក្នុងវិស័យនេះបាទចៅគុំចាស់ខាងនេះគឺក៏ចង់ដឹងផងដែរតែតែក្នុងដំណើរនេះតែតើអង្គជំនុំដែរក៏ជាបាយតាមលោកគឺក្នុងប្រទេសសម្រាប់កំពតរីវផាកយើងមានផែនការហុំយើងអត់តបលើការចំណេញពីខ្ញុំពីគូយើងអត់លើការចែករំលែកដីស្រឡាញ់ចែករំលែកនៅការប្រើប្រាស់អញ្ចឹងដីបច្ចុប្បន្នកន្លែងនេះមកខ្លាច់ការ៉េបើតែជាប់ព្រៃជាប់អីហើយគឺ200ទៅ300ដុល្លារហើយតែជាប់ព្រៃជាប់អីដូច្នេះហើយគម្រោងរបស់យើងក៏កាយព្រៃស្វ័យនៅប្រថានដើម្បីឲ្យលោកមួយណាក៏បានជាប់ព្រៃដែរហើយលោកមួយណាក៏មានចំណត់ទូមានចំណត់អបក៏អាចជាប់ដូចដែរដូច្នេះហើយយើងបានកាយថ្មីនេះគឺគ្រប់លោ 49% គឺថាមានជាប់ប្រែទាំងអស់ហើយប្រែទីនឹងប្រែធំជាប្រែស្វ័យនៅខាងនេះអញ្ចឹងតម្លៃយើងបានទៅគូប្រហាក់ប្រហែលទៅ1ម៉ាត់ការ៉េចន្លោះពី100ទៅ150ដុល្លារគឺចន្លោះហ្នឹងហើយក្រុមហ៊ុនដីរបស់យើងក្រុមហ៊ុនទីបាត់ប្រហែលជា20-30ម៉ាត់ក៏30ម៉ាត់ឬអាចថាចន្លោះពី5ទៅ6ដុល្លារគឺបំផុតហើយផលដែលយើងធ្វើឲ្យវាធំបែបនេះដោយសារយើងគិតអំពីអនាគតនៃការសាងសង់ជាបន្តគិតអំពីអនាគតនៃការសាងសង់នៅខាងមុខយើងឃើញកន្លងមកយើងគម្រោងទីខ្លះគាត់ធ្វើ5ម៉ែត្រគុណ10ម៉ែត្រឬ15ម៉ែត្រគុណ10ម៉ែត្រទៅយើងបារម្ភពីការសាងសង់នៅខាងមុខហើយកន្លែងនេះយើងចង់ដោតលើអភិជនភាពដោតលើភាពចម្ការនៃអនាគតអញ្ចឹងគាត់ចង់ទៅធ្វើយើងផ្ទះវាទៅលើខាងណែតសង្ហាកាយធំសំរុំល្មមនៅកន្លែងសម្រាប់គុយលេងដល់ឈូឬជុំមកទៅអស់ហើយហើយធ្វើដីដុតទីពេកវាបាត់ប្រព័ន្ធធាតុហើយបាត់ការប្រើប្រាស់ដែរនេះជាបញ្ហាដែលយើងប្រឈមដូច្នេះហើយបានកំពុងជួយហាក់ដូចជាផ្លាយពីទីទឹកខុសពីទីទឹកដែលយើងនិយាយទៅហើយប៉ុន្តែតម្លៃនៃការបែងចែកអាចធ្វើបានដែរអរគុណខ្លាំងអរគុណការបកស្រាយទីកញ្ចក់ជំនួយខ្ញុំទៅតាមតែតូនថាបើសិនជាគាត់ចង់ទៅការវិទ្យុឬបាទអរគុណតើបាទបងអូនខ្មែរយើងទាំងអស់ដែលគាត់ពេលនេះគឺមានឱកាសខ្លាំងដែរដោយសារតែកាលានេះប្រកាសជំនួយថ្មីប្រព័ន្ធរំលាយដែរដែលទីមានឱកាសមានច្រើនដូចជាបរិយាកាសនៅទីតាំងល្អៗឬក៏អាចសហការជាមួយយើងដើម្បីជួយជាសេវាកម្មឬក៏ជួយជាវិស័យផ្សេងៗតាមវិស័យផ្សេងៗដែរបច្ចុប្បន្នដូចយើងលើកឡើងពីដំបូងថាដីនៅក្នុងកម្រិតតម្លៃទីតាំងជាពេលដែលទីតាំងទៅនៅពេលដែលគម្រោងដំណើរការទៅគឺដំណើរការគឺអាចឡើងហើយយើងរំពឹងទុកថាអាចឡើង3ទៅ4រងនៃកម្លាំងតែបន្តគឺអញ្ចឹងជាឱកាសមួយដែលបងប្អូនទាំងអស់គ្នាក៏អាចមានការទទួលបានប្រាក់ចំណេញជាមួយនឹងក្រុមការងារទាំងអស់ហើយក៏មានឱកាសក្នុងការវិនិយោគដូច្នេះហើយក៏មានគូមួយរំលងឱកាសនេះក៏ចាប់អត់បានក៏ឲ្យស្រាយក្រោយទៀតទៅថាបានតែថាគម្រោងគឺទូទៅពីរបស់គម្រោងទាំងឡាយចូលតាមនៅក្នុងកម្រិតមួយទៀតដែលអាចថាបច្ចុប្បន្នផ្លៃទៀតហើយអ្នកក្រៅអាចបំលែងឡាយគុណទីនៅបីដងទីទៅគឺបែបនោះតាមដែលយើងកន្លងទៅសោជាពោ
phần người ta từ những cái mà đôi khi sau người ta bị cái gì đó chính như cái đại sự ta cam mà đồng nhất chúng ta làm từ nay các sai đấy chứ từ nay đấy chúng ta không được chính trong cơ sở nông thôn thì ao nông ổn của cha rồi nãy được cha bảo lòng thì là phần người ta xin sẽ hạn chế trong trường hợp không cần trong ban người ta chúng ta thay một cái gì đó sai làm đấy suy thì phần người ta đã bị bảo vệ rồi đã khai thác nó một chuyện luật nhẹ đời bóc cổ lén cùng rong tỉ pí cắn tài sát cắn tài tét tiền chuyện muốn tài sự phép thò mà chết sát bật bớt paria cả là ó trong à cá bò resort sẽ sắm bom pot sắm rắp cá sắm rắp lùm hai cái nẹp bé trong sạp đà ách bằng rùm lúa rồi dẹp bề bám chân nắm đòi ắt cả prà tụm nẹt tụm nón lấy tù rớt sáp xôn bạch sắp bám muối bày rơi cao sắp bám bún bám muối rơi bạch sắp bám muối xôn cao sắp bám bám rơi bạch sắp bám xôn xài sắp bám bún.